បាទជំរាបសួរបងប្អូនអរគ្នាបាទថ្ងៃនេះមកបង្ហាញពីទម្រង់អក្សរដែលសរសេរលេងនៅពេលទំនេរទៀតហើយបាទវាដូចជាការវឹកហាត់នៅដៃរបស់យើងឲ្យមានលំនឹងផងដែរនៅក្នុងការសរសេរអក្សរណាបើកាលណាយើងបាទខានសរសេរមិនបានសរសេរទុកចោលយូរណាបាទសរសេរនេះឆាប់ចុកដៃបាទអញ្ចឹងទៅយើងសរសេររាល់ថ្ងៃទៅបាទមិនត្រឹមតែយើងចាំឃ្លោងឃ្លាមួយចំនួនទេហើយយើងក៏អាចវឹកហាត់សរសេរឲ្យបានស្អាតផងដែរណាបាទហើយសិតតែធ្លាប់សរសេរលេងពេលដែលទំនេរនេះសេបានប៉ុណ្ណឹងដែរណាបាទថ្ងៃឈឺនៅពេទ្យនេះបាទនៅពេទ្យបាទនឹងធ្វើអីបាទសេអក្សរលេខទៅបាទយើងផ្ញើជូនអ្នកដែលស្រឡាញ់សិល្បៈនៃការសរសេរអក្សរដៃណាបាទយើងសរសេរទៅជា quote ជា clear អីក៏ដោយណាដូចខ្ញុំធ្លាប់បានជំរាបជូនចឹងបាទឲ្យតែបានសរសេរទៅបាទអក្សរដៃយើងនឹងប្លែកហើយបងប្អូនមួយចំនួនគាត់ comment មកអត់ដឹងថាហាត់សរសេរនឹងចាប់ផ្ដើមពីចំណុចណាមកណាបាទខ្ញុំថាអត់ទេកុំបខំណាបាទតែបើចំណុចចាប់ផ្ដើមរបស់យើងគឺមានអីក្រៅពីជនជាអ្នក33តួរបស់យើងបាទស្រៈនិស័យ23តួហើយស្រៈពេញតួយើងហ្នឹងបាទហាត់សរសេររាល់ថ្ងៃមួយតួមួយតួមួយតួតរស្អាតយើងពេញចិត្តខ្លួនឯងចឹងណាបាទហើយកុំបខំទៅណាកុំបខំទៅណាសរសេរមួយមួយឲ្យស្អាតសិនបាទឲ្យស្អាតសិនទៅអាហ្នឹងចាំយើងលោតទៅតួផ្សេងទៀតណាបាទយើងវ៉ាប់ឡើងយើងចង់សរសេរជាពាក្យជា clear តែម្ដងដូចខ្ញុំធ្លាប់ជម្រាបជូនអញ្ចឹងគឺយើងរកចំណុចខុសចំណុចខ្វះខាតអត់ឃើញទេបាទបាទនេះទម្រង់អក្សរដែលខ្ញុំសរសេរទូទៅរាល់ថ្ងៃគឺបែបអញ្ចេះអានេះអក្សរបែបសរសេរលេងអានេះហ្នឹងហើយដូចកូនក្មេងអានេះបាទតែមួយយ៉ាងមកវាដែរហ្នឹងហើយបាទយើងចំណុចចាប់ផ្ដើមគឺកខហ្នឹងហើយបាទកខកខហ្នឹងឲ្យវារឹងដៃសិនទៅបាទអាហ្នឹងវាជាមូលដ្ឋានគ្រឹះហើយដែលយើងបានសរសេរស្អាតហើយទៅយើងស្អាតរហូតអីបាទទោះបីយើងខានកាន់យូរក៏ដោយបាទគ្រាន់តែចាប់កាន់ប៊ិចមួយផ្លែតវិញស្អាតវិញហីបាទនឹងហើយសរសេរដល់ពេលមូលដ្ឋានគ្រឹះរបស់យើងកខហ្នឹងហើយយើងចាប់ផ្ដើមសរសេរជាពាក្យបាទពាក្យខ្លីៗមួយម៉ាត់ពីរម៉ាត់ទេបាទបន្ទាប់ពីពាក្យហ្នឹងហើយយើងសរសេរអស់ចិត្តអស់ចង់ឲ្យមើលទៅយើងពេញចិត្តហើយចង់ផ្លាស់ប្ដូរអីផ្សេងទៀតចាប់ផ្ដើមសរសេរ clear បាទ clear ជា quote ជាបាទពាក្យស្លាប់អីផ្សេងផ្សេងហ្នឹងបាទអត់ខ្វះទេបាទអ្វីដែលយើងត្រូវសរសេរណាមិនត្រូវតែវឹកហាត់សរសេរអក្សរដៃបានស្អាតហើយយើងចែករំលែកនៅចំណេះដឹងទូទៅក៏ដូចជាបាទសារអប់រំខ្លីៗអីបាទល្អណាស់តកតងទៅនឹងចំណេះដឹងទៅហ្នឹងបាទនេះតកតងទៅនឹងអារម្មណ៍ទាំង5នេះបាទនេះវាយើងបានចេះយើងបានដឹងហើយបាទមិនតែប៉ុណ្ណោះក៏យើងបានវឹកហាត់នៅការសរសេរអក្សរដៃរបស់យើងរាល់ថ្ងៃទៅយូរទៅគឺយើងមានការច្នៃប្រឌិតខ្លួនឯងបងប្អូនណាបាទទោះបីថាថ្ងៃនេះហាត់សរសេរតាមស្លាបពូកាប៉ុន្តែថ្ងៃក្រោយជឿជាក់ថាបងប្អូននឹងមានទម្រង់អក្សរបែបជាខ្លួនឯងជាខ្លួនឯងបាទធានាឲ្យថាដឹងថាមានទម្រង់អក្សរខ្លួនឯងបាទយើងហាត់វឹកហាត់សរសេរអក្សរតាមនរណាម្នាក់មិនប្រកាសថានឹងបានអក្សរដូចគេទេប៉ុន្តែយើងនឹងបានទម្រង់មួយដែលជាអត្តសញ្ញាណរបស់ខ្លួនឯងបាទបាទនេះស្អែខ្លួនឃ្លាមានប្រយោជន៍ចាំប្រាប់បាទអត់ប្រយោជន៍ទេយើងបានអានទេយើងបានដឹងយើងបានចេះយើងបានចាំបាទហ្នឹងហើយមានអីជាងការដែលយើងបានវឹកហាត់រាល់ថ្ងៃទេអាហ្នឹងហើយបានផ្សំដៃយើងឲ្យមានលំនឹងណាបាទយើងអត់បានវឹកហាត់ទេយើងសាកសម័យមើលកាន់បិចសរសេរតែមួយផ្លែតណាចាប់ដើមចុកដៃហើយបាទធម្មតាទេហ្នឹងហើយសភៅនេះគឺសភៅកូនទេបាទតនេះចេះហាត់សេលេងទៅហើយពេលខ្លះយើងនៅឃើញទម្រង់អក្សរបែបណាយើងចេះតែទាញសរសេរទៅបាទទម្រង់អក្សរប្លែកប្លែកអីនៅឃើញឆ្នៃភ្លាមភ្លាមបាទនៅឃើញសរសេរភ្លាមទៅអានេះបាទបងប្អូនមើលអា3 4នេះខុសគ្នាទាំងអស់អានេះមកទម្រង់ទៅមកនេះបាទបែបផ្សេងទៅណាមកស្តៀងគ្នាតែអត់ដូចគ្នាទេបងប្អូនមើលណាបាទមើលទៅគ្នាទាំងពីរក៏អត់ដូចគ្នាដែរហើយអានេះបែបផ្សេងទៅរៀងព្រឹត្តផ្សេងទៅណាបាទអាមួយនេះក៏ខុសគ្នាកន្លែងគួចចុងចុងកតុយតិចបាទអក្សរយើងឆ្នៃទៅបន្តិចតិចគឺខុសគ្នាហើយណាអឺមក clear មកកថាខណ្ឌនេះយើងដូរតែដូចខ្ញុំតែនិយាយដូរតែជើងយកជើងរយហ្នឹងបាទហើយនឹងគួចអីធំឬទូចអីហ្នឹង យើងឆ្នៃតាមបន្តិចបន្តិចហ្នឹងជាកលឹះដែលធ្វើឲ្យអក្សរយើងមានសោភ័ណភាពឬក៏ស្អាតប្លែកដែលយើងអត់ធ្លាប់ឃើញណាហ្នឹងគឺជាការច្នៃប្រឌិតបាទនេះខ្ញុំធ្លាប់សរសេរចំណែកឲ្យទូទៅបាទនេះមុនចូលគេងហើយណាក៏បានអាន clear ដែលលើកទឹកចិត្តដែរហ្នឹងហើយហ្នឹងហើយបែបជ្រុងនេះនេះទៅតែសរសេរថ្មីថ្មីនេះដែរអានេះអឺបងប្អូនមើលជ្រុងដែរប៉ុន្តែខុសគ្នាពីអាមិញណានេះអាមិញគឺជ្រុងបែបស្មើចេះបាទប៉ុន្តែអានេះជ្រុងដែរប៉ុន្តែបែបផ្សេងទៀតណាបាទខ្ញុំចេះតែនឹកឃើញចាបាទចេះសរសេរទៅណាចែកម្លែកទៅកាន់បងប្អូនបាទពេញចិត្តទេជួយ comment ទៅបាទពេញចិត្តទំនុកបែបណាខ្ញុំនឹងបង្ហាញពីរបៀបនៃការសរសេរទំនុកបែបនោះបាទហ្នឹងហើយអរគុណបាទអញ្ចឹងពីស្លាប់ប្រកាសទៅសង្ឃឹមថាបងប្អូននឹងបានបង្ហាត់សរសេរអក្សរដៃទាំងអស់គ្នាណាបាទដើម្បីឲ្យថ្ងៃក្រោយទៅយើងជាផ្នែកមួយបាទយើងបានរួមចំណែកនៅក្នុងការអឺអភិរក្សនៅអក្សរសាស្ត្រជាតិយើងបានល្អប្រសើរបាទរួមគ្នាបាទចាប់ផ្ដើមពីយើងទាំងអស់គ្នាណាបាទអរគុណជួបគ្នានៅคลิปវីដេអូក្រោយ bye.